នៅទីបំផុតបណ្ដាញផ្សាយព័ត៌មានរបស់រុស្ស៊ីបានបញ្ចេញនៅចំណុចខ្សោយរបស់ខ្លួនលើកដំបូងនៃការដែលអ្នកបើកបរយន្តហោះចម្បាំងជើងចាស់ពីរនាក់ត្រូវបានស្លាប់ក្រោមគ្រាប់កំភ្លើងនៃគ្រាប់រ៉ុកេត HIMARS របស់សហរដ្ឋអាមេរិកប្រើប្រាស់ដោយកងទ័ពអ៊ុយក្រែនសេចក្តីរាយការណ៍របស់បណ្ដាញផ្សាយព័ត៌មានអ៊ុយក្រែនបានបញ្ជាក់ថាអ្នកបើកបរយន្តហោះជើងចាស់របស់លោកពូទីននោះគឺពីរនាក់ស្លាប់នៅពេលដែលយន្តហោះរបស់ពូគីត្រូវបានបាញ់ទម្លាក់ដោយគ្រាប់រ៉ុកេត HIMARS គឺយន្តហោះនោះវាជាយន្តហោះប្រភេទទំនើបទៀតផង SU-57 យន្តហោះចម្បាំង SU-57 នេះគឺរុស្ស៊ីតែងតែត្រូវបានគេកម្មង់ទិញបញ្ជាទិញស្នើទិញពីប្រទេសជាច្រើននៃទ្វីបអាហ្វ្រិកជាពិសេសគឺចិននិងឥណ្ឌាតែឥឡូវនេះ SU-57 សម្បីតែរ៉ុកេតបាញ់លើគោលដៅលើដីនៃរ៉ុកេតហៃម៉ាស់របស់សហរដ្ឋអាមេរិកក៏បាញ់ទម្លាក់យន្តហោះ SU-57 របស់រុស្ស៊ីធ្លាក់ផងដែរអ្នកជំនាញផ្នែកអាវុធមើលឃើញថាបើប្រព័ន្ធរ៉ុកេតរបស់អាមេរិកហៃម៉ាស់វាបាញ់ទម្លាក់យន្តហោះរុស្ស៊ីបានហើយនោះមានន័យថាអាវុធប្រភេទនេះគឺប្រើប្រាស់បានទាំងគោលដៅគោកសមរភូមិនិងលើកអាកាសទៀតផងគឺអាចបាញ់ស្ថានភាពនិងទម្រង់នៃសមរភូមិបែបយ៉ាងទាំងអស់ដូច្នេះហើយបានជាលោកពូទីនថ្មីៗនេះបានកោះប្រជុំមេតបរបស់ខ្លួនដើម្បីសិក្សាអំពីប្រសិទ្ធភាពនៃប្រព័ន្ធរ៉ុកេតហៃម៉ាស់របស់សហរដ្ឋអាមេរិកដែលប្រព័ន្ធហៃម៉ាស់នេះហើយបាញ់កំទេចគោលដៅជាច្រើនទៅលើទីតាំងនៃកងទ័ពរបស់រុស្ស៊ីហើយពេលខ្លះហៃម៉ាស់នេះហើយដែលជួយធ្វើឲ្យកងទ័ពថ្មើរជើងរបស់រុស្ស៊ីមានលទ្ធភាពក្នុងការទប់ទល់និងវាយបកបានខ្លះដែរនៅសមរភូមិនៅភាគខាងកើតប្រទេសនិងភាគខាងត្បូងប្រទេសប្រព័ន្ធហៃម៉ាស់ដែលវាមាននៅក្នុងដៃរបស់អ៊ុយក្រែននៅពេលនេះគឺ8គ្រឿងប៉ុណ្ណោះហើយថ្មីៗនេះគឺអាមេរិកបញ្ជូន4គ្រឿងមកទៀតគឺ4គ្រឿងចុងក្រោយនេះហើយវាជាប្រព័ន្ធរ៉ុកេតវង5វ៉ាត់ការឆ្ងាយវាអាចបាញ់បានដល់ទៅជាង120គីឡូម៉ែត្រដល់បើដូចនេះវាជាសញ្ញាកាន់តែគ្រោះថ្នាក់ដល់កងទ័ពរុស្ស៊ីខ្លាំងមែនទែនពេលនោះហើយដែលរ៉ុកេត4គ្រឿងហៃម៉ាស់មកដល់ទឹកដីអ៊ុយក្រែនថែមទៀតនោះគឺអ៊ុយក្រែនបានប្រកាសថាខ្លួនគេនឹងបើកសមរភូមិពេញទំហឹងនៅភាគខាងត្បូងប្រទេសហើយនឹងវាយចូលតំបន់ខ្លះៗនៃតំបន់គ្រីមៀរហូតដល់ពេលបច្ចុប្បន្ននេះរ៉ុកេតហៃម៉ាស់របស់អាមេរិកនេះគឺវាបានបាញ់កំទេចស្ពានជាច្រើននៅតំបន់ភាគខាងត្បូងទៀតផងគឺនៅជាប់នឹងចន្លោះនៃតំបន់ខឺសិននិងតំបន់គ្រីមៀដោយការបាញ់ផ្ដាច់ស្ពាននេះហើយដែលនាំឲ្យរុស្ស៊ីពិបាកដឹកស្បៀងដឹកទ័ពមកកាន់ភាគខាងត្បូងប្រទេសហើយពង្រឹងគោលដៅរបស់ខ្លួនមិនបានជោគជ័យនោះទេរហូតមកដល់ពេលនេះបើនិយាយអំពីការបាត់បង់នៅសាពាវុធរបស់រុស្ស៊ីវិញគឺយន្តហោះចម្បាំងដែលមានប្រភេទរហូតដល់ SU-57 SU-25 SU-35 ជាដើមនោះគឺធ្លាក់ជាង220គ្រឿងហើយនៅខណៈដែលអធំភេកចៈប្រភេទទំនើបក៏ធ្លាក់ជិត200គ្រឿងផងដែរហើយបើចំនួនកងទ័ពរុស្ស៊ីឯណោះវិញគឺស្លាប់ជិត50,000នាក់ទៅហើយហើយរបួសរាប់ម៉ឺននាក់ឯណោះដូច្នេះបណ្ដាញផ្សាយព័ត៌មានចារកម្មរបស់អង់គ្លេសអាងថារុស្ស៊ីបាត់បង់កងទ័ពរបស់ខ្លួនក្នុងការធ្វើសង្គ្រាមរាប់ម៉ឺននាក់ឯណោះគឺសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនដែលមានរយៈពេលជាង160ថ្ងៃមកនេះដើម្បីជ្រាបបន្តទៀតសូមស្ដាប់ការប្រែសម្រួលបន្ថែមដោយក្រុម Seven Info ដែលមានដូចតទៅនេះអ្នកបើកយន្តហោះកម្ពុជា២រូបរបស់លោក Vladimir Putin ត្រូវបានសម្លាប់ដោយ HIMARS សាររដ្ឋអាមេរិករបាយការណ៍មួយបានលើកឡើងថាអ្នកបើកយន្តហោះដល់របស់រុស្ស៊ីចំនួន២រូបត្រូវបានសម្លាប់ដោយប្រព័ន្ធ HIMARS ដែលជារកការរយៈចម្ងាយឆ្ងាយផ្គត់ផ្គង់ដោយសាររដ្ឋអាមេរិកលោកវីរៈសេនីយ៍ឯក Maxim Podyomin អាយុ41ឆ្នាំបានស្លាប់នៅឯទីក្រុង Donetsk កាលពីថ្ងៃទី8កក្កដានៅពេលដែលយន្តហោះរបស់លោកបានរងនឹងការប៉ះទង្គិចដោយគ្រាប់រ៉ុកេត HIMARS របស់សាររដ្ឋអាមេរិកចំគោលដៅហើយនឹងអ្នកបើកយន្តហោះម្នាក់ទៀតគឺលោកវីរៈសេនីយ៍ឯកអណាតូលស្តាយូគីវិចអាយុ54ឆ្នាំដែលគេត្រូវបានជឿថាស្លាប់នៅក្នុងការវាយប្រហារដោយហៃម៉ាដូចគ្នាផងដែរគណៈដំណឹងនៃការស្លាប់របស់ពួកគេទើបតែត្រូវបានដឹងដល់លោកឪពុករបស់ពួកគេតែប៉ុណ្ណោះសារព័ត៌មានរុស្ស៊ី V1ru នៅក្នុងសប្តាហ៍នេះជឿថាការស្លាប់របស់កូនប្រុសលោកអាឡិចស៊ីគឺម៉ាក់ស៊ីមផតយូមីនគឺដោយសារតែអាវុធហៃម៉ានៅក្នុងសារព័ត៌មាននោះបានលើកឡើងថាតាមដែលខ្ញុំដឹងយន្តហោះកូនប្រុសរបស់ខ្ញុំត្រូវបានមីស៊ីបុកហើយមីស៊ីនោះគឺជាហៃម៉ាមកពីសហរដ្ឋអាមេរិកប
ព័ត៌មានបឋមបានដឹងថាកូនប្រុសរបស់ខ្ញុំរបួសធ្ងន់ក៏ប៉ុន្តែគឺมันអាចស្រោចស្រង់ជីវិតបាននោះទេតែព័ត៌មានក៏បានរាយការណ៍ថាពិធីបន់ស្រន់របស់អ្នកបើកបោចយន្តហោះគឺទាំងពីររូបនេះនឹងធ្វើឡើងដោយពេញលេងជាមួយនឹងការបញ្ចុះដោយកិត្តិយសយោធាពេញលេងតែម្ដងអ្នកបើកបោចយន្តហោះទាំងពីររូបនេះគឺជាមន្ត្រីជាន់ខ្ពស់នៅក្នុងផ្នែកអវកាសចម្រុះឆ្នាំទី1នេះបញ្ជាក់ទៅតាមលោកប៉ារ៉ាណូវីជីរ៉ាន់បានីហើយយោងទៅតាមរបាយការណ៍នោះបានដឹងថាអង្គភាពនៃអាកាសចរចម្រុះឆ្នាំទី1គឺប្រើប្រាស់នៅយន្តហោះ SU-57 ឆ្នាំ2019ជាមួយនឹងឧទ្ធម្ភាគចក្រផងដែរប្រព័ន្ធរ៉ុកកែតចល័តខ្ពស់ HIMARS បានមកដល់ទឹកដីអ៊ុយក្រែនដំបូងកាលពីខែមុនហើយវាបានដើរតួនាទីយ៉ាងសំខាន់ណាស់នៅក្នុងការប្រយុទ្ធប្រឆាំងនឹងរុស្ស៊ីយោងតាមឧត្តមសេនីយ៍ Mark Milley សហរដ្ឋអាមេរិកបានដឹងថាសហរដ្ឋអាមេរិកផ្ដល់នៅ HIMARS ចំនួន12គ្រឿងហើយមកដល់ពេលនេះដល់អ៊ុយក្រែននឹង4គ្រឿងផ្សេងទៀតគឺកំពុងតែធ្វើដំណើរមកដល់ផងដែរលោកមីលីបានចេញមុខធ្វើការបដិសេធចំពោះការលើកឡើងថាហៃម៉ាមួយចំនួនត្រូវបានចាប់ទៅកាន់រុស្ស៊ីនិងរងការបំផ្លាញពីសំណាក់រុស្ស៊ីមន្ទីរបញ្ជាការក៏ចេញនៅការច្រានចោលព័ត៌មានទាំងអស់នេះដោយថាពំពិតផងដែរហើយមន្ទីរបញ្ជាការនៅតែលើកឡើងអំពីការបញ្ជូនអាវុធហៃម៉ាបន្ថែមទៀតជូនទៅកាន់រុស្ស៊ីនៅក្នុងពេលនេះអ៊ុយក្រែនគឺកំពុងតែប្រន្ទាបត្តិការយ៉ាងពេញលេញរបស់ខ្លួនដោយប្រើប្រាស់អាវុធហៃម៉ារបស់សហរដ្ឋអាមេរិកនេះតែម្ដងអ្នកជំនាញយោធាម្នាក់ឈ្មោះថាស៊ីណេតបេកឺបានប្រាប់ទៅកាន់សារព័ត៌មាន Business Insider ដែលថាហៃម៉ាគឺជាអាវុធល្អឥតខ្ចោះតែម្ដងហៃម៉ាមានកម្រិតខ្ពស់ជាអាវុធបែបកំភ្លើងធំវាប្រហារជួយដល់គោលដៅលើសពី50ម៉ាលហើយអ៊ុយក្រែនក៏បានលើកឡើងថាហៃម៉ានេះបានសម្លាប់ឧត្តមសេនីយ៍រុស្ស៊ីច្រើនបំផ្លាញឃ្លាំងគ្រាប់រំសេវរុស្ស៊ីដល់ទៅ50កន្លែងហើយវាប្រហារស្ពានសំខាន់នៅឯខឺសុននៅក្នុងកំឡុងពេលនេះតែម្ដងរុស្ស៊ីបានប្រតិកម្មដោយដាក់កំហឹងទៅកាន់សហរដ្ឋអាមេរិកជាខ្លាំងដែលបញ្ជូនអាវុធទៅកាន់អ៊ុយក្រែនដោយ Vladimir Putin ក៏មានបំណងនៅក្នុងការចង់ឲ្យមានការឆ្លើយតបដោយការបំផ្ទុះគ្រាប់បែកទម្លាក់វាប្រហារអាវុធទាំងអស់នោះរបស់សហរដ្ឋអាមេរិកផងដែររហូតដល់មានការកោះអញ្ជើញប្រជុំហើយឈានដល់លោកសេគីសេគូប្រុងប្រៀបនៅក្នុងការដាក់គោលដៅវាប្រហារនៅអាវុធទាំងឡាយដែលដឹកជញ្ជូនពីក្រុមប្រទេសលោកខាងលិចនោះតែម្ដងថ្មីថ្មោងនេះបំផុតសហរដ្ឋអាមេរិកនៃមន្ទីរបញ្ចកោនបានចេញសន្និសីទរបស់ខ្លួនទៀតដែលការពីថ្ងៃសុខមន្ត្រីយោធាជាន់ខ្ពស់របស់សហរដ្ឋអាមេរិកសុំមិនបញ្ចេញឈ្មោះម្នាក់បានកោសសរសើរជាខ្លាំងចំពោះការដឹកអ៊ុយក្រែនប្រើប្រាស់ហៃម៉ាដែលធ្វើឲ្យសកម្មភាពតបរបស់ពួកគេអាចបាញ់ទម្លាក់យន្តហោះរបស់រុស្ស៊ីហើយបញ្ឈប់កងកម្លាំងរបស់ទីក្រុងមូស្គូនៅក្នុងការកំណត់គោលដៅទៅលើយន្តហោះរបស់ក្រុមគៀវទៅវិញទៀតមន្ត្រីរូបនោះបានមានប្រសាសន៍ថាយើងដឹងថាពួកគេអាចវាប្រហារទីតាំងមីស៊ីលពីផ្ទៃទៅអាកាសនិងបំផ្លាញនៅអាវុធសាមរបស់រុស្ស៊ីជាច្រើនគ្រឿងផងដែរមន្ត្រីរូបនោះក៏បាននិយាយផងដែរថាសហរដ្ឋអាមេរិកបញ្ជូនអាវុធហៃម៉ាទៅកាន់អ៊ុយក្រែន12គ្រឿងទៅហើយហើយនឹងបន្ថែមតទៅទៀតដើម្បីពង្រឹងការប្រយុទ្ធដើម្បីជំនួយដល់អ៊ុយក្រែននៅក្នុងសកម្មភាពធ្វើឲ្យកាន់តែមានសន្ទុះនៅក្នុងពេលនេះមន្ត្រីកងកម្លាំងអាកាសអ៊ុយក្រែនក៏បានមានប្រសាសន៍ផងដែរថាពួកគេចង់ឲ្យអ្នកបើកបោយន្តហោះទទួលបានការបណ្ដំណាទៅលើយន្តហោះចម្បាំង F-19 របស់សហរដ្ឋអាមេរិកក៏ប៉ុន្តែត្រង់ចំណុចនេះមន្ទីរបញ្ចកោនមិនទាន់បានធ្វើការសម្រេចចិត្តណាមួយទៅលើការផ្ដល់យន្តហោះនេះនៅឡើយនោះទេក៏ប៉ុន្តែមន្ត្រីនៃមន្ទីរបញ្ចកោនបានលើកឡើងថាយើងកំពុងតែពិនិត្យមើលសំណួរនេះថាតើវាមានសារៈសំខាន់នៅក្នុងការធ្វើសង្គ្រាមមួយនេះនិងក៏ត្រូវការបណ្ដំណាបែបដូចម្ដេចផងដែរនៅព្រោះថានៅក្នុងពេលនេះអ៊ុយក្រែនគឺប្រើប្រាស់នៅយន្តហោះរបៀប MiG និង Sukhoi តាំងពីសម័យសហភាពសូវៀតហោះហើរទៅលើការប្រយុទ្ធជាមួយនឹងរុស្ស៊ីទៅវិញនៅពេលនេះក្រសួងការពារជាចក្រភពអង់គ្លេសបានលើកឡើងថាកងកម្លាំងរុស្ស៊ីទំនងជាបង្កើតស្ពានផុនតូនចំនួន2និងប្រព័ន្ធសាឡាងមួយនៅលើទន្លេឌីប្រូនៅជិតនឹងខូសុនដើម្បីបង្កើនចំនួនការដែលក្រុងគៀវបំផ្លាញស្ពាននៅក្បែរមួយនោះថ្មីថ្មីដែលប្រើគ្រាប់រ៉ុកកែតដែលផ្គត់ផ្គង់ដោយសហរដ្ឋអាមេរិកនៅខូសុនគឺផ្ដោតទៅលើការវាប្រហារខ្លាំងក្លាទៅកាន់អ៊ុយក្រែនហើយយោធាអ៊ុយក្រែនបានលើកឡើងថាខ្លួនគេទៅវិញបានសម្លាប់ទាហានរុស្ស៊ីជាច្រើនអ្នកបំផ្លាញគ្រាប់រំសេវចំនួន2កន្លែងនៅក្នុងតំបន់នោះតែម្ដងរ៉ូយទ័របានដឹងថាអ៊ុយក្រែនបានលើកឡើងថាទាហានរុស្ស៊ីមួយថ្ងៃស្លាប់ជាង100នាក់ហើយនឹងរថយន្តដឹកទំនិញ7គ្រឿងត្រូវបានបំផ្លាញគិតតែថ្ងៃសុកមួយតែប៉ុណ្ណោះចរាចរណ៍រថភ្លើងនៅជិតនឹងទន្លេឌីប្រូក៏ត្រូវបានកាត់ផ្ដាច់ផងដែរដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះៗព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info